อิธะ ภิกขะเว อะริยะสาวะโก ปะฏิจจะสะมุปปาเตเยวะ สาธุกัง โยนิโส มะนะสิกะโรติ อิติ មនាលភិក្ខុទាំងឡាយ អរិយសាវកក្នុងសាសនានេះ ធ្វើទុកក្នុងចិត្តនូវបដិច្ចសមុប្បាទ ដោយឧបាយប្រាជ្ញាឲ្យប្រពៃថា ឥមស្មិង សតិ ឥទាំងហោតិ កាលបើធម្មជាតិនេះមាន ធម្មជាតិនេះក៏មានដែរ ឥមសុបាទា ឥទាំងឧបច្ចតិ ព្រោះតែធម្មជាតិនេះកើតឡើង បានជាធម្មជាតិនេះកើតឡើងដែរ ឥមស្មិង អសតិ ឥទាំងនហោតិ កាលបើធម្មជាតិនេះមិនមាន ធម្មជាតិនេះក៏មិនមានដែរ ឥមសៈនិរោធា ឥទាំងនិរុច្ឆតិ ព្រោះតែធម្មជាតិនេះរលត់ទៅ បានជាធម្មជាតិនេះរលត់ទៅដែរ យតិទាំងគឺថា អវិជ្ជាបច្ចយាសង្ខារា សង្ខារទាំងឡាយកើតមាន ព្រោះអវិជ្ជាជាបច្ច័យ សង្ខារបច្ចយាវិញ្ញាណ វិញ្ញាណកើតមាន ព្រោះសង្ខារជាបច្ច័យ វិញ្ញាណបច្ចយានាមរូបង្ នាមរូបកើតមាន ព្រោះវិញ្ញាណជាបច្ច័យ នាមរូបបច្ចយាសលាយតនៈ សលាយតនៈកើតមាន ព្រោះនាមរូបជាបច្ច័យ សលាយតនៈបច្ចយាផាសោ ផាសៈកើតមាន ព្រោះសលាយតនៈជាបច្ច័យ ផាសៈបច្ចយាវេទនា វេទនាកើតមាន ព្រោះផាសៈជាបច្ច័យ វេទនាបច្ចយាតណ្ហា តណ្ហាកើតមាន ព្រោះវេទនាជាបច្ច័យ តណ្ហាបច្ចយាឧបាទានំ ឧបាទានកើតមាន ព្រោះតណ្ហាជាបច្ច័យ ឧបាទានបច្ចយាភវោ ភពកើតមាន ព្រោះឧបាទានជាបច្ច័យ ភវៈបច្ចយាជាតិ ជាតិកើតមាន ព្រោះភពជាបច្ច័យ ជាតិបច្ចយាចរិយាមរណង សោកៈបរិទេវៈ ទុក្ខៈទោមនស្សុបាយាសាសម្ភវន្តិ ចរិយាមរណៈ សេចក្តីសោក សេចក្តីខ្សឹកខ្សួល សេចក្តីលំបាកកាយ លំបាកចិត្ត និងសេចក្តីចង្អៀតចង្អល់ចិត្ត ក៏កើតមានព្រម ព្រោះជាតិជាបច្ច័យ អេវមេតស្សៈ គេវលសៈ ទុក្ខខន្ធសៈ សមុទយោហោតិ ការកើតឡើងព្រមនៃកងទុក្ខទាំងអស់នោះ រមែងមានយ៉ាងនេះ អវិជ្ជាយៈទ្វេវៈ អសេសវិរាគៈនិរោធា សង្ខារនិរោធោ ការរលត់នៃសង្ខារ ព្រោះការវិនាស និងការរលត់ឥតសេសសល់នៃអវិជ្ជា សង្ខារនិរោធា វិញ្ញាណនិរោធោ ការរលត់នៃវិញ្ញាណ ព្រោះការរលត់នៃសង្ខារ វិញ្ញាណនិរោធា នាមរូបនិរោធោ ការរលត់នៃនាមរូប ព្រោះការរលត់នៃវិញ្ញាណ នាមរូបនិរោធា សលាយតនៈនិរោធោ ការរលត់នៃសលាយតនៈ ព្រោះការរលត់នៃនាមរូប សលាយតននិរោធា ផាស្សនិរោធោ ការរលត់នៃផាស្សៈ ព្រោះការរលត់នៃសលាយតនៈ ផាស្សនិរោធា វេទនានិរោធោ ការរលត់នៃវេទនា ព្រោះការរលត់នៃផាស្សៈ វេទនានិរោធា តណ្ហានិរោធោ ការរលត់នៃតណ្ហា ព្រោះការរលត់នៃវេទនា តណ្ហានិរោធា ឧបាទាននិរោធោ ការរលត់នៃឧបាទាន ព្រោះការរលត់នៃតណ្ហា ឧបាទាននិរោធា ភវនិរោធោ ការរលត់នៃភព ព្រោះការរលត់នៃឧបាទាន ភវនិរោធា ជាតិនិរោធោ ការរលត់នៃជាតិ ព្រោះការរលត់នៃភព ជាតិនិរោធា ជរាមរណං សោកៈ បរិទេវៈ ទុក្ខៈ ទោមនស្សុបាយាសា និរុច្ឆន្តិ ជរាមរណៈ សេចក្តីសោក សេចក្តីខ្សឹកខ្សួល សេចក្តីលំបាកកាយ លំបាកចិត្ត និងសេចក្តីចង្អៀតចង្អល់ចិត្ត ក៏រមែងរលត់ទៅ ព្រោះការរលត់នៃជាតិ អេវមេតស្សៈ គេវលស្សៈ ទុក្ខខន្ធស្សៈ និរោធោហោតិធិ ការរលត់ទៅនៃកងទុក្ខទាំងអស់នោះ រមែងមានយ៉ាងនេះ សាធុ។